Hello សួស្តីអ្នកគ្នាប្រកាសជាធ្លាប់ឃើញខ្ញុំផុសវីដេអូទៅចិនកាលពី23ហ្នឹងហើយនឹងផុសវីដេអូទៅលេងឆុងឈីងអីត្រូវអត់អ្នកគ្នាអញ្ចឹងលើកនេះគឺវីដេអូមួយនេះគឺជូនទៅដល់ជាពិសេសសម្រាប់អ្នក fan TF Family ហ្នឹងហ្មងអ្នកដែលចង់ទៅដើរលេងឆុងឈីងអត់គួររំលងអីគេខ្លះហើយកន្លែងណាខ្លះដែលសប្បាយហើយជាពិសេសគឺ fan TF Family fan គ្រួសារ TF ហ្នឹងដាច់ខាតគឺត្រូវទៅហ្មងសប្បាយហើយអស់លុយធូរថ្លៃទៀតអ្នកគ្នាធូរថ្លៃហើយបានដល់លេងសប្បាយគ្រប់ហ្មងខ្ញុំដឹងថាអ្នកគ្នា 90% ដែលចង់តើអាគារមួយនឹងសូម្បីតែខ្ញុំក៏ដូចគ្នាអញ្ចឹងដែរហើយវីដេអូហ្នឹងសម្រាប់ fan 4ចំនួនរបស់គ្រួសារ TF ទាំងអស់គ្នា fan មួយចំនួនណាក៏ត្រូវដែរតែអ្នកគ្នាកុំទាន់អាចតើអាគារហ្នឹងមកដំបូងអ្នកគ្នាអាចទៅកន្លែងនេះបានហងយ៉ាតុងហ្នឹងគឺកន្លែងហ្នឹងល្អខ្លាំងមែនតើហើយល្បីខ្លាំងនៅច្រងជីងនឹងហងយ៉ាតុងហ្នឹងអ្នកគ្នាទៅល្អគឺពេលយប់អ្នកគ្នាគឺថតមកស្អាតខ្លាំងមែនតើចំប្លង់ណាគឺហត់ទៅស្អាតអ្នកគ្នាហើយសំខាន់កន្លែងហ្នឹងជួហាង TF Family អីក៏បានទៅដែរហើយបន្ទាប់មកអ្នកគ្នាអាចទៅលេងកន្លែងនេះបានគឺកន្លែងគេជីដូចរថភ្លើងអញ្ចឹងតែគេជីឆ្លងអាគារចូលក្នុងអាគារហ្នឹងហើយចេញមកក្រៅវិញអីចឹងអ្នកគ្នាអាចជីបានព្រោះដោយសារមានគេ recommend ច្រើនខ្លាំងមែនតើសំខាន់អ្នកគ្នាអាចជីអាហ្នឹងទៅមើលឃើញតែសភាពខាងក្រៅទៀតយ៉ាងស្អាតបើមិនចឹងទេអ្នកគ្នាអាចឈរថតពីក្រោមទៅលើក៏បានដែរគឺថារូបអ្នកគ្នាមិនថាថតយប់ឬថតថ្ងៃនិយាយទៅឲ្យនៅច្រងឈីងហ្នឹងគឺស្អាតទាំងអស់ហ្មងអ្នកគ្នានិយាយមែនមើលទៅរូបហើយនឹងវីដេអូទៅដឹងហើយរបនឹងមកអ្នកគ្នាអាចទៅថតរូបកន្លែងនេះលេងបានឬក៏ទៅញ៉ាំអីម្ដុំនឹងថតរូបនៅកន្លែងម្ដុំនឹងហ្នឹងណាអ្នកគ្នាគឺថាស្អាតខ្លាំងមែនតើមិនស្អាតតអាគារនឹងមួយទេនិយាយទៅគឺស្អាតទាំងអស់ម្ដុំនឹងកន្លែងហ្នឹងគេហៅថាឡៃហ្វូសឺហើយដល់វិញទៅបើម្ដុំនឹងបងគេហៅថាឆុងចុងឡូហ្នឹងឯងអ្នកគ្នាអាចទៅថតបានគឺថាស្អាតខ្លាំងមែនតើមើលឡើងនេះហ្មងអ្នកគ្នាហើយសំខាន់អាគារគេដូរពណ៌ទៀតល្បីខ្លាំងនៅច្រងឈីងអាគារនឹងអ្នកគ្នាដើរលេងដើរញ៉ាំថតរូបអីមួយឆ្អែតនៅម្ដុំហ្នឹងទៅបន្ទាប់មកអ្នកគ្នាអាចទៅដើរលេងកន្លែងបន្តបានហើយគឺឆាងចាំងកោជីនឹងគឺកន្លែងគ្រួសារ TF គាត់រស់នៅតែគាត់នៅហ្នឹងគឺជាន់ទី18អ្នកគ្នាហើយអ្នកគ្នាអាចរកកន្លែងហាងចិត្តហ្នឹងឡើងទៅលើហ្នឹងហើយថតរូបឲ្យជាប់អាគារ TF ហ្នឹងបានពេលយប់ឡើងអីចឹងអ្នកគ្នាកុំទាន់អាចទៅណាមកលេងក្រោមស្ពានកន្លែងណានពីងលុកនឹងសិនមកគឺកន្លែងដែលពួកជាន់ទី3គាត់ធ្លាប់ដើរលេងហើយថតវីដេអូថតអីនៅហ្នឹងណាអ្នកគ្នាអាចសាកមកដើរលេងនៅក្រោមស្ពានអីហ្នឹងបានអីចឹងព្រោះលេសាទៅគេល្បីមកដើរកន្លែងហ្នឹងថតដូចពួកគាត់អីដែរចឹងអ្នកគ្នាស្អែកឡើងទៀតគឺអ្នកគ្នាអាចមកលេងកន្លែងនេះបានគឺកន្លែងហ្នឹងគេស្លាកឈ្មោះ idol របស់យើងអីចឹងគឺមានTNT មានអីអញ្ចឹងណាអ្នកគ្នាមានឈ្មោះ member អីចឹងអញ្ចឹងបើអ្នកគ្នាចង់មកលេងអីគឺកន្លែងហ្នឹងគឺអត់អស់លុយទេអ្នកគ្នាអាចមកលេងបានសេរីតែគេឲ្យគូក្មេងវាងញ៉ៃអីយ៉ាងទេព្រោះ fan គេខំធ្វើអស់លុយអីអញ្ចឹងបន្ទាប់មកពីលេងកន្លែងហ្នឹងអ្នកគ្នាអាចដើរមកមើលតាមផ្លូវនេះបានក៏គេមានរូបមានអីតារារបស់យើងដែរជាពិសេសគឺជាន់ទី2ហ្នឹងហ្មងហើយដល់វិញលេងពីកន្លែងជាន់ទី2ហ្នឹងហើយខ្ញុំនាំអ្នកគ្នាទៅលេងកន្លែងសប្បាយមួយទៀតគឺក្រៅពីថតរូបហ្នឹងហើយអ្នកគ្នាអាចឡើងទៅកន្លែងអាគារនេះគឺថាអាចទៅសេគូអីញ៉ៃបានប៉ុន្តែគ្រាន់ថាវាអស់លុយយើងក្នុងម្នាក់មួយរៀលទៅ2អីចឹងកន្លែងហ្នឹងគឺអាចទៅសេឈ្មោះ idol យើងបានញ៉ៃពេញនឹងគឺគេទៅសេគ្រប់គ្នាគេអត់ប្រកាន់គេអត់អីទេទៅសេជាន់គ្នាក៏អីដែរហើយកន្លែងហ្នឹងគឺថាមាន fan ចិនទៅលេងរហូតព្រោះដោយសារកន្លែងហ្នឹងក៏គ្រួសារ TF ចំណុចទី3ហ្នឹងគាត់ធ្លាប់ទៅដែរអីចឹងណាអ្នកគ្នាហើយទៅគេសេឈ្មោះសេអីពេញនឹងមានរូបមានអីខ្ជូតដែរតាអ្នកគ្នាហើយអ្នកគ្នាឈរពីលើអាគារហ្នឹងទៅថតឃើញអាគារឆាងជាងកោជីនឹងទៀតរបស់អ្នកគ្នាដល់ពេលនឹងនិយាយឡើងអ្នកគ្នាអាចទៅញ៉ាំអីនៅចិត្តនឹងបាននៅចិត្តអាគារច្រងឈីងនឹងដែរកន្លែងហ្នឹងគឺជាកន្លែងលក់ hot pot ហើយតម្លៃធូរញ៉ាំឆ្ងាញ់ហើយថតរូបគឺជាប់អាគារហ្នឹងហ្មងគឺលយខ្លាំងមែនតើអ្នកគ្នាទៅសាកបានសំខាន់ថតប្លង់ណាក៏ស្អាតដែរអ្នកគ្នាពេលយប់ឡើងអ្នកគ្នាអាចជាអត្តសីនេះពណ៌លឿងសាកបានគឺគេល្បីនៅទីក្រុងច្រងឈីងដែរគេមិនថតកន្លែងហ្នឹងហើយបន្តមកអ្នកគ្នាអាចទៅសាកទំនើបលេងផ្លែតហើយអ្នកគ្នាអាចញ៉ាំ street food ឬក៏អីចឹងហើយអ្នកគ្នាអាចទៅស្ថានភាពគេងវិញបានហើយចុះវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេហើយកុំភ្លេចចូលមើល part 2 របស់ខ្ញុំផង Thank you all for watching my video bye bye